bà chân đi vẹn bỏ dưỡng lâu lúc này nòngខ្លួនអ្នកខ្លះអត់ទាន់ស្គាល់លោកគ្រូអ្នកថ្មីបាទចឹងឈ្មោះលោកគ្រូពេញគឺណៃទុំហើយលោកគ្រូបន្ថែមបន្តិចណាលោកគ្រូក្រុមការងារក៏ដោយអីក៏ដោយអត់ដែលមានឆាតទៅTelegram បងប្អូនអរគ្នាទេណាអត់ឆាតទេចឹងបើសិនជាមានអ្នកណាឆាតទៅអានឹង scam ណាគឺខាងលោកគ្រូអត់ឆាតទេណាបាទមានតែខាងគ្នាយើងឆាតមកលោកគ្រូអូខេតែខាងលោកគ្រូឲ្យឆាតទៅអីណា9វិនិយោគផ្សេងៗហ្នឹងអត់ទេណាបាទប្រយ័ត្នប្រយែងព្រោះឥឡូវមាន scam ច្រើនណាស់បាទហើយលោកគ្រូបានសិក្សារៀនសូត្រប៉ាជឿហ្នឹង2018ហើយបានឆ្លងកាត់វគ្គសិក្សាជាច្រើននៅខ្មែរយើងនិយាយទៅនៅខ្មែរយើងសឹងតែលោកគ្រូបានរៀនទាំងអស់ហើយបាទគាត់ណាខ្លះបានរៀនផ្ទាល់រៀនផ្ទាល់ក៏រៀនតាមវីដេអូឬក៏រៀនអនឡាញឬក៏អឺយើងអាចថាមិនទេទៀតចេះចូលជា group ចូលជាអីចឹងណាបាទហើយរហូតបានលោកគ្រូបន្តទៅរៀននៅខាងក្រៅបាទអានេះគឺត្រួសពីលោកគ្រូហើយលោកគ្រូមានសេវាផ្សេងផ្សេងអីហ្នឹងតាមគ្រូផ្ញើ slide ហ្នឹងទៅឲ្យទៅយើងអាចមើលបន្ថែមបាទហើយសញ្ញាបត្រ2នេះសំខាន់ណាស់នឹងសំខាន់សម្រាប់លោកគ្រូទ្រាំតែទទួលបានវាទី1តកតងជាមួយនឹងប៉ាជឿហើយនឹងហ្វុងស៊ុយបាទប៉ាជឿហ្នឹងគេហៅ mastery អាហ្នឹងគឺយើងរៀន3 4វគ្គបាទទ្រាំបានហើយយើងត្រូវប្រឡងបើសិនយើងអត់ challenge គេហៅ challenge អត់ challenge ទេយើងគ្រូក៏តម្លាក់រាសីឲ្យ20នាក់យើងអានទៅអានគាត់ដាក់បន្ទុកឲ្យជាប់ឥឡូវដូចជាដាច់ទេខ្ញុំគ្រូឈប់គ្រូបិទសិនអត់ដឹងថាមកពីអីបានកុំព្យូទ័រលោកគ្រូចេះតែពេលនេះវាដាច់ Zoom បាទមកវិញហើយបាទចឹងអានេះគឺសំខាន់ហើយហុងស៊ុយដូចគ្នាយើងទៅវិភាគផ្ទះដូចជាអត់ដល់20ទេដូចជា10ផ្ទះវិភាគហើយយើងកែហុងស៊ុយកែអីមកគេដាក់បន្ទុកឲ្យយើងមិនគេផ្ញើនៅមកបើធម្មតាយើងបានតែกระดาษទេបាទហើយគោលការណ៍ភាពនៃភាពជោគជ័យបាទបងប្អូនទាំងគ្នាហាមបដោតតែលើកត្តាប៉ាជឿណាបាទយើងរៀនប៉ាជឿកុំបដោតវាមានកត្តាច្រើននិយាយរួមទៅវាដូចសឡមួយឆ្នាំអញ្ចឹងវាមានគ្រឿងគោលហើយវាមានបាទថែមបាល់ប៊ីចេងថែមអីចឹងទៅបានវាឆ្ងាញ់វាដូចគ្នាអញ្ចឹងបាទអញ្ចឹងប៉ាជឿវាផ្នែកមួយវានៅមានកត្តាមនុស្សនៅមានកត្តាហុងស៊ុយបាទហើយនៅមានផ្សេងទៀតដែលគេប្រើទៅក៏បានជោគជ័យដែរចង់អ្នកខ្លះគាត់អត់បាក់ជឿប៉ាជឿគាត់ជួយច្បាប់ស្រូបទាញបាទអ្នកខ្លះក៏ទៅខាងបាត់ដៃអ្នកខ្លះក៏ទៅខាងមុខទៅអីក៏សឹកជាជោគជ័យដែរបាទអញ្ចឹងមិនចាំបាក់តែខាងប៉ាជឿទេគាត់ថាអ្នកដែលចូលចិត្តប៉ាជឿក៏ចូលចិត្តទៅអ្នកដែលចូលចិត្តខាងផ្សេងទៀតក៏ចូលចិត្តទៅហើយសំខាន់បាទយើងកុំឆ្លោះគ្នាណាបាទយើងកុំឆ្លោះគ្នាសំខាន់យើងអ្នកណាឆ្លាញ់អីធ្វើនឹងចុះបាទអត់ប្រកាន់ទេហើយធ្វើម៉េចឲ្យតែជោគជ័យរៀងខ្លួនបាទអញ្ចឹងនៅក្នុងក្បួនរបស់យើងនេះគឺយើងមានគោលការណ៍ជោគជ័យនេះគឺកត្តាមនុស្សដែលយើងអាចគ្រប់គ្រងបាន100%បាទហើយលោកគ្រូសរសេរនៅនឹងឯងកត្តាមេឃយើងអត់អាចគ្រប់គ្រងបានទេព្រោះវាពេលខ្លះវាតាក់ទងជាមួយនឹងរាសីរបស់យើងដំណើរជីវិតអីចឹងទៅហើយកត្តាដីគឺការប្រើធម្មពលរបស់ធម្មជាតិយកមកជួយយើងណាបាទអញ្ចឹងអាហ្នឹងគឺវាមាន3ហ្នឹងនៅមានកត្តាសេចក្តីល្អមួយទៀតប៉ុន្តែជាទូទៅគេដាក់តែប៉ុណ្្នឹងឯងហើយបើសិនជាបងប្អូនខ្លះធ្លាប់បានរៀនជាមួយលោកគ្រូរ៉ូមែនឡូបាទដូចជាខាងអ្នកគ្រូវៃគឹមអញ្ជើញគាត់មកណាបាទគាត់មាន15គាត់មានការសិក្សាមួយទៀតបាទមានមនុស្សមានហុងស៊ុយមានមេឃមានសេចក្តីល្អហើយនឹងមានការសិក្សាមានសូត្រមួយទៀតអញ្ចឹងវាដោយគ្រូម្នាក់ណាបាទតែជាទូទៅគឺមាន3ហ្នឹងបាទឥឡូវយើងចូលមកដល់ធានបទរបស់យើងហើយព្រោះអត់និយាយច្រើនទេព្រោះគ្នាយើងស្គាល់គ្រូច្រើនបាទអញ្ចឹងប៉ាជឺយើងមានបាទ8កន្លោនបាទហើយមានយ៉ាង9សសរខ្លះហៅសសរស្ដំហើយតួថ្ងៃនេះបាទតួថ្ងៃគ្រូដាក់នៅនេះណាគ្រូគូមកបាទហ្នឹងគេហៅថាតិថីខាងលើនេះណាបាទអញ្ចឹងវគ្គមុនលោកគ្រូនិយាយច្បាស់ហើយបាទអញ្ចឹងនេះគឺតារាងប៉ាជឺបាទសម្រាប់អ្នកណាអត់ទាន់ស្គាល់បាទខាងលើគេហៅថារាសីខាងលើរាសីខាងក្រោមអញ្ចឹងរាសីខាងលើមានតែធាតុទេណាបាទធាតុទាំង5បាទខាងក្រោមមានសត្វប៉ុន្តែនៅក្នុងសត្វហ្នឹងក៏មានធាតុដែរគាត់ថាបើគេនិយាយពីលក្ខណៈនិយាយអំពីធាតុគឺយើងដឹងហ្មងថារាសីខាងលើនិយាយអំពីសត្វគឺយើងដឹងថារាសីខាងក្រោមបាទហើយតួថ្ងៃគឺតួខ្លួនណាបាទតួខ្លួនហើយលោកគ្រូរំលឹកបន្តិចដែរមករំលឹកបន្តិចតទៅជាមួយនឹងតួឆ្នាំគឺគេសំដៅអាយុពី0ដល់20ឆ្នាំបាទពីមុននោះគាត់ដាក់19នេះដាក់គុតទៅស្រួល
bà hay tua khái thì mà hay muối đo xài cút bà tua ngáy thì xài muối đo hộp cút hay bị hộp cút đo phải cút bà nắng vui tiệt tàu nại dục hay bà tiệt tàu chỉ mùi đường cừu xá tua nắm thì chặt tùng bà tua khái cừu xa bao giờ miền ở cục đài miền bòn ôn bao giờ nữa nè bà tua thằng ấy ở đây bảo phấn hay là luôn dương toán tua máu cồn chày tại bây giờ dây ông pi và tấm nẹt tấm nông hàng cái tôi nắm cứ mệt hẹp và tôi khái cái tôi nâng ca nghề được còn nè là cái này thì ca trùng giường chẳng hạn nè và này tôi ngái tẹt giường và thầy nhìn còn đã tuần tù màu mà giờ tới nên cũng đã nó nâng ai mơ khơi luôn ấy nha và tụi mày ăn đó về ăn dù biết ăn khả bề đấy và chân ăn khơi nhà chân rồi đó ta bữa sân chỉ miền cà trống tôi nắm chân chặt tùng vào dương anh miền Pành Hà bữa sân gì giờ miền chặt tùng lại quả chứ dân phía rồi để chặt tùng chưa thôn đấy nó được quả chứ làm lại ấy trong tôi nắm và dạ phía rồi tới ăn quả tràn anh quả mặt bằng chỉ vật chân tề hay bữa sân gì dân trong tôi nắm hay dương anh miền chặt tùng mình miền y tế mình đấy giờ mình hẹn ấy tràn chứ ai chịu nhiều mình hẹn chân tề và mùi tiết tôi sẽ nắm những anh miền Bành Hà tại nẹ tờ nô và dù miền sòng xa miền ấy có những anh miền Bành Hà luộc nề trà hơn này chẳng vậy và hay nẹ đại miền năm trong lần năm mấy bằng kia mình ao dầu nía để ra tại nẹ đại năm trong năm tầm nẹ tầm nô bao nhiêu thì chắn cái luộc nề ở sân trời nề tế hay mùi tiết chặt tống mua sai luộc nề này và chặt tống ở sân bên trận chơi này và nó cứ năm nẹ đại năm trong nía và chẳng đành đỡ tệ này là trong tù ca nghĩ tù khái được năm nít là đại miền chui được nông tù khái như bà anh mình chụp thời ca như vậy chỗ mất chụp thời ca bạc bằng ca nghề ấy bà đi vào được nông cru sa ấy viên rừng ra cam bạc rồi chẳng tới đi có ăn bạc bằng ca nghề tí còn tay vi dùng biết này là ca nghề bà rô xí cũng bánh hàng chẳng tới nè bà chẳng trong tận ái cái tận ngày nè bà lấy dân trôi mà đờ thiệt đàn bám tại những bài chạy từ chỉ dinh dáng vì bạn đọc chẳng bằng một lát thịt sữa bô bằng một lát thịt sữa đo và bằng một lát thịt phượng bô thịt phượng đo chẳng dưng miền ai này miền tua để xây gọi thịt và chạm luôn nó không không này nè và hay được chuyện tích ha dương con đã riêng ở tu tư thì mà làm nè để sữa bô nó cận miền tu tứ nhà mình làm và dương dương đi tu tứ á cô nó không có buôn ba chứ bên đây chạy và thà đi xây sau đi xây khăn và bên đây chạy chẳng tiền bà hỡi bên đây chạy trong cái gạt thành gọt và nơi thà ta tùng nô bỏ dương tên na chẳng hạn ta vẫn bỏ dương riêng nè anh ấy là cô riêng là ra bờ tê ấy dương riêng đang mong bà chị chạy điện tạm trở ra chị chạy thì sao lấy hàng chị biết character trait and dress mới tiếng như talent mà bị chạy chị chạy tới chuyện buồn liền trong những ai ta character nó chỉ mười tầng A và trait nó chỉ mười tầng A và hệ talent nó chỉ mười tầng A chẳng thì chị chạy và đại dương nó dương liên tu từ cái này và nó là dương trộn mà móc và dương trộn đó nè thiệt chữ mà là class thiệt chữ và nè thiệt chữ ai không bàn bạc thiệt chữ bố á và là class thiệt chữ bố chú cá dương anh bên thiệt chữ bố kì và nó dương anh bên cồn là cồn bao giờ nó thiệt chữ bố và được có bò ôn thiệt chữ bố nhưng anh miền miền chỉ tu từ cái bài này và miền lực ru tam bất bớt gì dương vô màu giấy nó bị tràn chẳng tụt đội vào cho nó cô là thông thống á phải chạy bay chạy tới chỉ bộ muối bài tha vì chỉ mình bộ muối sau rồi dương anh học chứ sau bộ muối khăn cũng sau bay khăn bay bà chẳng lẽ là chưa bốt bà chẳng có tròn từ tròn màu anh ấy chụp nơi lọ và có đó nó chụp làm mà có chứ bao tùm lúa ai kì hay bây giờ về bị chưa bốt dương kích từ lửa đàm chưa để thông và dương sớm mai từ làm truyền thống dương anh đã nằm chợp chợp khi bà này nhé và làm truyền thống nhà hơi đã có làm mày đọc mày mùi này chẳng biết sớm nào từ lớn ai kì và hai đam truyền thống biết đọc trắng trắng từ lừa chẳng biết sớm nào từ lớn và hiệp trắng từ trắng nào mà bây giờ từ sông chùm nuôi sông ai bị nè đại trừ bột á và chẳng có thao dân phân phân mà là khóc tận này từng cái thằng mà bị dừng chạy dừng cho bạn dừng từ chuyện bạn đi vậy chẳng hạn nè bà hay cho bạn tuần lúa việc lắc luôn cốt ọt
អត់ច្បាប់ទម្លាប់ទេប៉ុន្តែគាត់ចង់ឲ្យគេច្បាប់ទម្លាប់ដាក់ជាមួយគាត់អញ្ចឹងណាច្បាស់លាស់ជាមួយគាត់នេះអ្នកទៀតជឿបូកបាទអញ្ចឹងយើងអាចដឹងបើយើងមានកូនអ្នកទៀតជឿបូកកូនជឿបូកបាទត្រង់ជាមួយគាត់ទៅបាទហើយព្យាយាមផ្ដល់សេរីភាពឲ្យគាត់នៅក្នុងការធ្វើកុំត្រួតត្រាគាត់អញ្ចឹងណាកុំអឺយើងអីថាដឹកមុខគាត់បាទកុំបាញ់ទេព្រោះគាត់ចូលចិត្តឯករាជ្យហើយយើងរៀបចំច្បាប់ទម្លាប់ឲ្យគាត់បាទហើយនៅក្នុងឈើបូកក៏មានធាតុរឹងរូសបាទរឹងរូសនេះឈើអញ្ចឹងបើយើងមានកូនឬក៏យើងខ្លួនផ្ទាល់យើងអាចដឹងថាខ្លួនឯងយ៉ាងម៉េចចំណែនបាទចំណែននេះមិនមែនចំណែនលក្ខណៈថាអឺចំណែនឈ្នានីសទេណាបាទចំណែននេះអ្នកឈើបូកគឺចំណែនខ្លាចគេចេះជាងខ្លាចគេល្អជាងបាទចំណែនបែបអញ្ចឹងចង់បើថាយើងមានមិត្តភ័ក្ដិអ្នកឈើបូកមិត្តភ័ក្ដិហ្នឹងចង់ឲ្យយើងមានមិនតែមានស្មើគាត់ទេណាបាទអត់ឲ្យយើងមានលើសគាត់ទេលក្ខណៈចំណែនអញ្ចឹងណាបាទហើយឈើបូកគឺអត់បត់បែនទេបាទឈើពិចារណាហើយណាមួយយើងដឹងហើយដើមឈើយើងដាក់តាណាគឺនៅតាណាឯងបាទយើងដាក់នៅតាណាតែយើងដកវាច្រើនពេកវាអាចជ្រោយឬជ្រោយអីចឹងទៅបាទអញ្ចឹងអ្នកដែលខ្លួនឯងជាឈើបូកយើងរៀនបត់បែនបន្តិចបាទអាភាពរឹងរូសហ្នឹងយើងបន្ថយមកថាពេលយើងអារឹងរូសហ្នឹងអាចបណ្ដាលឲ្យយើងរៀនឆាប់ខឹងទៀតអញ្ចឹងអ្នកឈើបូកគឺអាចនឹងរៀនឆាប់ខឹងអន់ចិត្តខឹងអញ្ចឹងមុនខឹងមុនអីយើងឈប់តិចសិនបាទយើងឈប់ឲ្យគិតមកសន្ទុះអីចឹងទៅអានឹងសម្រាប់អ្នកដែលមានតួខ្លួនធៀបឈើបាទអញ្ចឹងមានអាទាំងអស់ហ្នឹងឯងគាត់ថាអ្នកខ្លះអាចមានច្រើនមានតិចអីចឹងទៅបាទឲ្យទៅឈើហើយឈើបូកចូលចិត្តដឹកនាំចូលចិត្តបង្រៀនបាទអញ្ចឹងបើយើងមានកូនឈើបូកបាទចង់បង្រៀនគាត់បង្រៀនអីហ្នឹងយើងឲ្យគាត់យើងបញ្យល់គាត់ឲ្យគាត់បង្រៀនយើងវិញបាទឲ្យគាត់ធ្វើយ៉ាងនេះគាត់ចូលចិត្តដែរគាត់ចូលចិត្តដឹកនាំគាត់ចូលចិត្តអីចឹងទៅហើយលោកគ្រូដាក់រូបនេះគឺ Bruce Lee យើងស្គាល់ហើយ Bruce Lee បាទអីខ្មែរយើងហៅឈិនឡុងបាទឈិនឡុងណាខ្ញុំមកគ្រូមិនទេវាតិចបាត់បាទអញ្ចឹងគឺនេះគឺ Bruce Lee បាទ Bruce Lee នេះគាត់ឈើបូកអញ្ចឹងដឹងហើយថាបើយើងតាមដានប្រវត្តិរបស់គាត់យើងដឹងថាគាត់មិនបាទគាត់បើមើលប្រវត្តិរបស់គាត់ស្លាប់ដោយសារគាត់រឹងរូសបាទគាត់ដូចជាដាច់សរសៃឈាមគ្រូក្បាលណាបាទប៉ុន្តែគាត់នោះគឺមនុស្សខ្លាំងហ្មងបាទអូខេឥឡូវយើងតមកទៀតអញ្ចឹងសម្រាប់អ្នកឈើបូកណាអ្នកណាខ្លះមានធាតុឈើមានតិថីឈើបូកមានទាំងអស់ហ្នឹងហើយអញ្ចឹងអ្វីដែលត្រូវគ្រប់គ្រងគឺរឹងរូសចំណែនហើយនឹងបាត់បែនបាទត្រូវគ្រប់គ្រងវាត្រង់ទៅត្រង់មកហ្នឹងអត់អីទេបើពេលខ្លះត្រង់ទៅត្រង់មកហ្នឹងក៏យើងត្រូវមើលដែរបាទឥឡូវយើងដល់ឈើដកម្ដងឈើដកគឺយើងប្រៀបទៅនឹងអ្នកដែលគាត់ប្រៀបទៅដូចជាដើមផ្កាដើមស្មៅវល្លិអីចឹងណាបាទអញ្ចឹងអ្នកដែលគាត់មានតិថិឈើបូឈើដកបាទស័ក្តិសមធ្វើជាអ្នកការទូតឬក៏ network ខាង network marketing អីហ្នឹងបាទអ្នកឈើដកអីបាទអញ្ចឹងពួកគាត់ប្រកែកបាត់បែនបាទយ៉ាងថៃជីបាទយើងតែងឃើញដើមឈើខ្លះខ្យល់បក់មកខាងនេះទៅខាងនេះបក់ទៅខាងនោះទៅខាងនោះបាទប្រភេទដើមឈើតូចៗគឺបែបហ្នឹងឯងបាទហើយអ្នកឈើដកគិតបានលឿនណាអ្នកឈើបូកក៏គិតលឿនដែរប៉ុន្តែគិតលឿនចាញ់ឈើដកឯងបាទហើយអ្នកឈើបូកក៏សង្ហាដែរស្អាតប៉ុន្តែបើស្អាតចាញ់ឈើដកបាទព្រោះឈើដកគេតាក់ទាញបាទតាក់ទាញយើងចូលចិត្តផ្កាស្អីៗនេះចូលចិត្តហើយបាទហើយអ្នកឈើដកចូលចិត្តចេញចូលក្នុងសង្គមបាទចូលចិត្តបាទវាអាចចំណុចមួយទៀតនេះគេហៅថាយកមុខចូលចិត្តឲ្យគេឃើញយើងតែងឃើញអឺពួកប្រភេទឈើដកហ្នឹងកាលណាយើងដាក់នៅកលៀតណាមួយប្រឹងអើតរោពលឺថ្ងៃប្រឹងអើតហើយបើដាំនៅចិត្តគេឲ្យវវិញគឺតោងគេហ្មងបាទហ្នឹងគឺឈើដកហើយបើសិនជាគាត់មានចំណុចអវិជ្ជមានចឹងខ្សែលើឈើដកបាទគាត់រៀនខ្សែលើគេបន្តិចហើយឈើដករៀនមានល្បិចបន្តិចនិយាយទៅការទូតបើយើងមិនចេះល្បិចមិនចេះអីក៏វាមិនកើតដែរមែនទេបាទតើចេះល្បិចចេះអីតើ traction បាទតាក់ទាញអញ្ចឹងឯងបាទគាត់ថាយើងអាចបំបែវាទៅជាចំណុចល្អទៅយើងដឹងថាយើងឈើដកអញ្ចឹងយើងគួរធ្វើអីខ្លះបាទគិតលឿនបត់បែនចូលសង្គមបាទល្បិចនេះយើងល្បិចនៅក្នុងផ្លូវល្អទៅណាខ្សែលើគឺយើងខ្សែលើក្នុងផ្លូវល្អអញ្ចឹងទៅបាទ
chẳng là đấy cứ nè đại quạt miền chơi đó cứ Bill Clinton Bill Clinton nó chơi đỏ này và chả hay nơi đồ sẵn hà chả hay nơi và chú sợ ở đây này sợ nó pin bực mà ok lấy dân tò mà tiết và tò đọc phơi mà đồ mà phơi này ông gọi là Steve Jobs phơi bồ và phơi bồ và dân này đang ban mơ riêng bảo quản còn miền nhưng phơi cho nó trường riêng còn đấy còn đấy chỉ đúng quạt bảo quản mà là Steve Jobs á bà cứ mà nó cứ khlang quá bà nhầm đại nó đã một to su bà cần vô cả ra lan bảo quản nó những kèo cả ra và nằm bên lại thừa lan đó nè lại lại stop đặt lan là anh em đây không nó vì miền này văn này chu lan nó đá ra cả bà nhưng cần vô nó ngay này thì chỉ lại và lực tu sản bảo quản đó này bà nó still cho mình chân phượng bố bờ tam bọn sau bao là cứu nè đẹp phượng bố pi mấy pi chán ở sơ này ở sơ chục chày ប៉ុន្តែបើមនុស្សតស៊ូបាទពីក្មេងអ្នកខ្លះអាចចាក់ចេញពីគ្រួសារលឿនចាក់ចេញទៅនៅវត្តនៅអីចឹងណាតស៊ូឲ្យខ្លួនឯងអញ្ចឹងណាអ្នកនឹងបោកបាទប៉ុន្តែដល់ពេលកាន់តែចាស់ទៅមិនជោគជ័យនឹងបោកបាទហើយអ្នកភ្លើងបោកសពបរោះបាទអ្នកភ្លើងបោកយើងយើងមិត្តភក្តិអីយើងមើលភ្លើងបោកយើងអាចរាប់អានគាត់ទៅគាត់ជួយប៉ុន្តែគាត់ថាអឺគាត់រៀងភ្លើងបោករៀងឆេវឆាវរៀងពន្លឺបណ្ណាពេលខ្លះគាត់យើងជួយគាត់ប៉ុន្តែគាត់ថាអីឲ្យយើងអីហ្នឹងក៏រឿងឈឺដែរអញ្ចឹងណាបាទហើយតស៊ូហើយចិត្តទលាយបាទចំណុចអវិជ្ជមានរបស់គាត់ចំណុចខ្សោយរបស់គាត់គឺគាត់ផ្ដោតលើខ្លួនឯងនៅពេលអាទិត្យមានតែមួយឯងបាទអញ្ចឹងភ្លើងបូកនេះបើសិនជាគាត់ចង់និយាយថាមានចំណុចអវិជ្ជមាននឹងច្រើនណាបាទអញ្ចឹងគាត់ផ្ដោតលើខ្លួនឯងវាដេញទៅអាត្មានិយមបាទព្រះអាទិត្យចេញពន្លឺកាន់តែខ្លាំងទៅវាកាន់តែក្តៅបាទមួយទៀតអភិរក្សនេះដោយសារតែភ្លើងព្រះអាទិត្យហ្នឹងគឺវារះលិចបាទយើងអាចហៅមួយទៀតថា inside the box បាទថាគាត់អត់ងាយចេញទេឬក៏អ្នកខ្លះគេហៅថានៅក្នុង comfort zone នៅក្នុងទៅថាគាត់បានសบายរីករាយនឹងអីមួយហើយយើងពិបាកទាញគាត់ចេញបាទគេក្នុង comfort zone ណាតែហើយភ្លើងព្រះអាទិត្យហ្នឹងមួយទៀតបើសិនជាគាត់កើតពេលយប់វិញកាន់តែពិបាកទៀតព្រះអាទិត្យព្រោះព្រះអាទិត្យត្រូវកើតពេលថ្ងៃបើសិនជាកើតពេលយប់រាល់ជាទូទៅព្រះអាទិត្យនៅកាលណាកាន់តែបញ្ចេញពន្លឺកាន់តែខ្លាំងទៅជាគេអត់ចូលចិត្តវិញវាខុសពីប្រចាំអញ្ចឹងដល់ពេលគាត់កើតយប់វាកាន់តែធ្វើឲ្យការបញ្ចេញសមត្ថភាពរបស់គាត់ហ្នឹងកាន់តែមិនល្អគេកាន់តែអត់ចូលចិត្តយប់គេមើលប្រចាំគេអត់មើលព្រះអាទិត្យទេតែព្រះអាទិត្យចូលចិត្តបង្ហាញមិនថាចូលចិត្តឲ្យគេឃើញឲ្យគេចូលចិត្តបង្ហាញចូលចិត្តអីចឹងណាប៉ុន្តែវាចៃដន្យអីវាកើតពេលយប់អញ្ចឹងវាទៅជាមិនល្អវិញបាទហើយយើងត្រឡប់មក Steve Jobs បាទបើយើងមើលវីដេអូរឿងរបស់គាត់គឺយើងដឹងហើយគាត់មានបញ្ហាគាត់មនុស្សរឿងរស់បាទមនុស្សតស៊ូបាទហើយពេលខ្លះអាត្មានិយមបាទអាត្មានិយមគាត់សងសឹកគាត់ដេញអ្នកដែលធ្លាប់ដេញគាត់ចេញគាត់ដេញគាត់ចេញវិញហ្នឹងណាឬក៏គាត់ពេលខ្លះគាត់នេះពេកគាត់វាថាដូចព្រះអាទិត្យវា strong ពេកវាខ្លាំងពេកណាបាទអញ្ចឹងអ្នកដែលមានធាតុភ្លើងបូកបាទយើងអឺកុំសូវផ្ដោតលើខ្លួនឯងយើងបែរថាមុននឹងធ្វើយើងមើលទៅលើអ្នកគិតទៅលើអ្នកដទៃផងបាទព្រោះពេលខ្លះមួយទៀតដែលលោកគ្រូធ្លាប់ជួបរិស័យអ្នកភ្លើងបូកហ្នឹងនៅពេលដែលគាត់ចង់ជួយគេទោះបីជាគេមិនចង់ឲ្យជួយក៏នៅតែចង់ជួយគេអញ្ចឹងបាទរហូតបានគាត់ចាប់ផ្ដើមខឹងថាជួយហើយមិនដែលបានគុណអានន្តអីទេប៉ុន្តែគេអត់ចង់ឲ្យជួយទេគាត់អត់មានបានដឹងថាគេចង់ឲ្យគាត់ជួយសំខាន់គឺថាគាត់ជួយគេទៅដើម្បីអានេះដើម្បីគេអត់នេះគាត់ទៅជានេះអាហ្នឹងគឺប្រយ័ត្នដែរអញ្ចឹងអ្នកភ្លើងបូកសពបរោះហ្នឹងល្អហើយប៉ុន្តែមិនមែនចេះតែជួយទេបាទមិនមែនចេះតែជួយទេមើលដែរបាទព្រោះយើងភ្លើងព្រះអាទិត្យកាលណាយើងប្រឹងខ្លាំងកាន់តែខ្លាំងក្តៅគេជេរណាបាទបាទឥឡូវយើងតដល់ភ្លើងដកម្ដងបាទភ្លើងដកហ្នឹងគឺជាអឺបើសិនជាអ្នកណាកើតភ្លើងដកគឺច្រើនគឺមនុស្សហ្នឹងគឺហ៊ានលះបង់ឲ្យអ្នកដទៃភ្លើងដកភ្លើងទៀនភ្លើងដល់ជាកម្ដៅវងហើយថាវងបាទអឺលើកទឹកចិត្តបាទនេះចំណុចល្អបំផុតលើកទឹកចិត្តគាត់មានភាពទាក់ទាញបាទភ្លើងមានភាពទាក់ទាញបំពូលភ្លើងផងមកមាញកន្លែងភ្លើងបាទគឺដើរទៅហោះចូលហើយ
và hay là bong được tiền để nó cứ sợ chật check luôn này là bay bóng liên kỳ còn tái cần nhữngបញ្ហាគឺចិត្តច្រើនបាទព្រោះវាដូចដាភ្លើងចឹងវាបក់ទៅបក់មកជួនកាលឆេះរលត់ណាបាទតែចិត្តច្រើនគាត់មានអារម្មណ៍ខ្វះខាតពេលខ្លះគាត់ធាតុភ្លើងហ្នឹងគឺធាតុភ្លើងដកហ្នឹងគឺពេលខ្លះមានអីសពគ្រប់ហើយក៏នៅតែមានអារម្មណ៍ថាខ្លួនឯងវាមិនទាន់គ្រប់បាទអត់ចេះគ្រប់បើមិនថាអត់ចេះគ្រប់ពេលអ្នកភ្លើងដកបាទហើយនឹងចូលចិត្តអ៊ូអតងបាទហ៊ានលះបង់ហ៊ានអីហើយប៉ុន្តែអ៊ូអតងមកថាក្នុងគ្រួសារគាត់ហ្នឹងគាត់ជួយគេទាំងអស់បាទហើយគាត់ល្អូមកវិញចេះមកតែគាត់នៅតែលះបង់ហ្នឹងឯងនៅតែលះបង់ឲ្យគេប៉ុន្តែគាត់ល្អូបាទតែពេលខ្លះទៅគាត់អត់បានគុណមកវិញទេបាទគេខឹងគាត់ល្អូអញ្ចឹងត្អូញត្អែគេថាត្អូញត្អែបាទអញ្ចឹងចំពោះធាតុភ្លើងគឺតកតងនឹងឥទ្ធិពលបាទឥទ្ធិពលបាទគាត់អាច influence ហ្នឹងថាមានឥទ្ធិពលលើអ្នកដទៃបានដោយសារតែគាត់ហ៊ានលះបង់បាទគាត់អាចធ្វើជា leader ក៏បានគាត់អាចជាទូទៅលោកគ្រូជួបអ្នកដែលធាតុភ្លើងគឺខាងសាសនាគ្រូបង្រៀនហ្នឹងធាតុភ្លើងឬក៏អ្នកធ្វើការអង្គការបាទចំណាយពេលវេលាអីលះបង់ដើម្បីក្មេងៗអីចឹងណាអ្នកធាតុភ្លើងដកហើយនេះស្គាល់គាត់ទេបាទ Kim Kardashian បាទគាត់គឺល្បីគាត់ហ្នឹងគឺខាងចេះទាំងអស់មន្ត្រីស្អីហ្នឹងចេះទាំងអស់នេះគាត់នេះអាចគាត់ជឿនិយាយប្រវត្តិគាត់ចាំតែគាត់ហ្នឹងគឺល្បីខ្លាំងអឺអញវាយចូលទៅឈ្មោះគាត់ហ្នឹងទៅហើយវាយចូលទៅឃើញគាត់ដែរបាទហើយគាត់ជាមនុស្សទឹកភ្លើងដកហ្នឹងបាទចាំមើលវគ្គក្រោយៗទៀតយើងយកខែឆ្នាំអ្នកល្បីហ្នឹងយកមកវិភាគបាទឥឡូវអ្នកធាតុដីម្ដងបាទអ្នកធាតុដី Mark Zuckerberg បាទអ្នកធាតុដីអញ្ចឹងដីបូកបាទដីបូកគឺជាមនុស្សដែលទុកចិត្តបានបាទទុកចិត្តបានការងារសម្ងាត់អីគេប្រើដីបូកហើយបាទដីបូកគាត់ងាយបញ្ចេញទេចិត្តល្អយើងពឹងអីក៏គាត់ជួយដែរបាទអត់លឺមកទេមិនដែរជួយបាទរស់រាយបាទរស់រាយហើយចំណុចមិនល្អរបស់គាត់គឺគាត់ខ្ជិលបាទក្រៅតែពីការងារគាត់ឬក៏បើគេមិនពឹងឲ្យជួយពឹងអីទេគាត់អត់ធ្វើទេអ្នកធាតុដីបូកបាទយឺតបាទលោកជួបអតិថិជនមួយបាទគាត់ស្ដាប់សលេងគាត់នេះដឹងថាគាត់ធាតុដីបូកមកយឺតបាទសួរគាត់ក៏និយាយមួយចឹងទៅហើយធាតុដីបើសិនជាគាត់មានភ្លើងមានដីយ៉ាងរឹងរូសខ្លាំងរឹងរូសបាទអីវាចាំយកទៅឲ្យគេ check មើលម្ដងហ្នឹងមិនបានបាទវាចេះតែលោតបាទអញ្ចឹងធាតុដីអ្នកដែលធាតុដីគឺជាទូទៅធ្វើការរិះឆាទូទៅចំណាំធ្វើការរាប់ធ្វើការអីវអ្នកធាតុដីគឺអត់ចេះល្អូអីដូចអ្នកធាតុភ្លើងទេបាទធ្វើចប់មានរឿងអីទុកតែក្នុងចិត្តទេហើយពឹងពាក់អីដល់បានហើយពឹងពាក់គាត់អីបានហើយអញ្ចឹងណាបាទជួនកាលមេរវល់អីប្រើអ្នកធាតុដីទៅហើយឲ្យតែមេប្រើមេអីហ្នឹងទៅហើយបាទជួនកាលប្រពន្ធនៅផ្ទះហ្នឹងខឹងមិនដែរមិនដឹងធ្វើម៉េចមានគាត់ធាតុដីខ្ញុំគេប្រើគាត់ទៅហើយប៉ុន្តែបើដល់ផ្ទះវាអត់ធ្វើអីទេខ្ជិលបាទហើយយឺតហើយនឹងរឹងរូសបាទហើយ Mark Zuckerberg ហ្នឹងគឺធាតុដីបូកហើយបាទអានេះតើយើងវិភាគរិស័យគាត់ទៀតណាបាទប៉ុន្តែគាត់មាននៅក្នុងនឹងទាំងអស់បាទ Mark Zuckerberg គាត់អត់ឧស្សាហ៍ទេហ្នឹងបើយើងគាត់រៀនបកកែ Mark Zuckerberg ណាបើយើងមើលគ្រូមិនដឹងថាគាត់មានរឿងតទៅនឹងដូចជាមានរឿងហ្នឹងដែលអឺដូចជាមានរឿងដែរមានប្រវត្តិរបស់គាត់ណាបាទគាត់គេហៅគាត់ទៅចូលធីមរបស់គេព្រោះដូចគាត់បែកបាក់សង្សារយ៉ាងសង្សារគាត់បែកបាក់ទៅគាត់ខឹងគាត់បង្កើតបង្កើតជា website គេ blog មួយដើម្បីចែកចាយរូបភាពបំឲ្យរបស់គាត់ជាមួយសង្សារគាត់ហើយសង្សារគាត់ខ្មាស់គេអញ្ចឹងណាបាទគាត់ខូចដែរគាត់នេះបាទហើយតមកទៀតមានក្រុមមួយហៅគាត់ទៅចូលធីមដើម្បីនិយាយអំពីការធ្វើ Facebook ហ្នឹងតែគាត់យករបស់គេបាទយករបស់គេមកគាត់យករបស់គេទៅគាត់ធ្វើខ្លួនឯងទៅក៏គេប្តឹងចាញ់គេបងគេប្រហែលលានអញ្ចឹងទៅដូចជាមានរឿងរបស់គាត់ដែរខ្ញុំធ្លាប់អានរបស់គាត់ហ្នឹងនឹងអាននឹងតែនឹងជាមើលបើ Steve Jobs គ្រូមើលរឿងរបស់គាត់អាចចូលទៅក្នុង YouTube ទៅមាន
bài tới bộ quạt bảo quạt bà lấy dương to mà tiết bà nè thiết đây đỏ bà chạm non tiền á cả na dương miền tệ thầy tu khluồn bà thiệt na mối chẳng bây giờ tôi nó cứ dương miên được không nâng mỏng còn là tíchឬcó tràn bà chẳng mới giới chỉ tôi hôm nay cứ miền vitamin nâng vitamin được không nó không khluồn miền đồng pi nâng còn này khác còn ăn vô nè vitamin này khác ăn vô nè bà này khác còn chơi mà nó còn ăn vô nè việc chơi bảo quản bàn chẳng ấy bà chẳng là đây cứ đang tầm miên là không luôn bao nhiêu mỏng còn này khác còn ăn vô nè chẳng đây này là còn bàn đây nơi thì tăng là miền Hồng Xuôi này là còn bàn vừa thực đây là ôi với mình là mẹ ăn chui cho đá nè bà chẳng tệ tông là đây đỏ bà đây đỏ cứประเภทđấy chi chẳng đấy chi cái tệ tông cạp đào ảo và đây đó số bố nè tờ đồ quá đây đây đỏ của quạt chim nó đẹp của cay nó cạp đào ảo và chị miền thuần thiền của đàn nó lấy thuần thiền mà hay là đây đó chơi bạc can này bà chẳng bờ sân trên là na đại quạt miền đua để xây ca chứ bà miền sập văn khê cha là phục cụ ấy rô cụ đầy độ ở trên bậc càng này tháng mấy tháng thôi có vốn chê mấy chết thôi ở khoa đầy lộ bạt đấy không control và thì đấy những của cái control đó chỉ ấy ở chứa control và phần tái bớt sân chỉ còn ở chơi cục krong luôn anh đấy còn đằng khai chỉ nó đá krong đọc người ta cục krong ấy ta mất tiệt tàu đằng ca krong đằng đọc á phải tha quan chú chất cục krong lên cái control cục krong lên là tây và vụ đấy việc lá ta tràn biết như tôi chỉ cực đồng kỳ và cổ đông của tệ và là cổ đạo cổ đông của tệ này mà người ta chạy tôi mình là cái khác cực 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 luôn này là luôn ấy nó cứ chìm luôn đây để mình là đồng của tệ nó có ăn mình là của tệ vì phim đôi này là dây sọp của lùi nó đang luôn anh thua giống đó vì biểu lên chân và phọc chạy tôi Facebook ấy phọc sọp á tôi phục lùi còn đà luôn ấy những cái phục lùi chuyện kìa này tôi hỏi nó bạc vào ná là gì này hả bà gọi ủng hộ bà rồi còn này lát nó xong nè là cái của họ là luôn anh của họ như vậy bà khả năng cứ thiết đầy bà sống ngắn đi à vị trí miếng là mình bà mình là vị trí miếng này sống ngắn đi bài tha bà ô mà nó cứ ở dương một bạn Steve Stone á bà một bạn mới đằng bà nè thiết đấy dương một bạn Steve Stone một bạn Sman quật secret thì rằng đấy là secret bà ha dương một bạn sầm cua quật bà lẹ là một cái lẹ bà gì mà mắt là một cái lẹ hay Amancio Ortega đấy như ở Spain được đấy mà thời ở Spain bà con ấy thiệt đầy đỏ bà an và vận bảo quất cứ đổi sự điền trà này cực pro một năm một tệ nữa cơ còn đấy con như trên này đây bằng cái đi founder Zera năm nay cái score là có Zera đấy Zera bây giờ mình ao đây ao Zera o Zara cho mà ăn Zera Zara ao Zara và miền cái con này hay miền trà điện nước ta đó và nó đầy đỏ chẳng là giờ mưa tới một con đằng này ở trên bậc càng này trà này ở trên bậc càng sẽ thấy chúng ta mưa khó ao vào đấy và người ta sẽ khó ao và nó cứ nẹt đặt thiết đầy đỏ đấy và trái nhiên to mà tiết và thiết miệng miệng bột mà đòn và thiết miệng bột và bà sân giờ dương miền cồn miền ấy thiết miệng bố ao điền hàng cho bạc hiện miệng bột chỉ bọc hết gà là bọc hết thay của bên ấy nhá bên đài của bên đấy cặp mà như cặp bàn cặp chơi cặp bay bàn và chơi ngày nay mình thiết chơi trái nó rồi rồi lại thiên mi hơn thiên mi tất cả và bà chẳng thiên miết cứ su tróm trắng và chẳng thiên miết trắng dày khăng khăng lươn lươn nó bảo thiên mi trắng lươn lươn dày khăng khăng lươn lươn thiên mi hơn và bắt tay nặng và ấy để thiên mi là cũng đang nói nè chanh thiên mi mơ tới càng cái mơ là khơi trên chanh hay chanh nhé bà amen smart rồi bà dương miền cồn thiệt miệt thiệt ấy nữa tiền mà nó vay anh bạn về là nghe trang ghét mà hay chúng nó mình ló cứ mô tả nạp hiệp quốc phê và rừng rút hay là kẹt sàng mình ló mà có đấy rừng rút hay là kẹt sàng hay là bên nó có mô tả nạp hiệp phê và thì anh kẹt sàng nó thì chỉ tu tới tu khởi nhận là thiệt miệt của bây giờ là kẹt sàng mình và
ពេលខ្លះមិនមែនតែតេថីទៀតមាសទេឲ្យតែមានធាតុមាសច្រើនបាទគឺតែសារធ្វើអីរត់តែលឿនបើកឡានលឿនបើកម៉ូតូលឿនបាទហើយadults បាទអ្នកស្គាល់ adult គេហៅ anol anol ហ្នឹង anol បាទគាត់ដូចជាថតរឿងស្អីរឿងមនុស្សយន្តពេជ្រចំណងជើងមករឿងមនុស្សយន្តបាទហើយហាងជីមគាត់ឲ្យធាតុមាសបាទសាច់ដុំធំធំហ្នឹងគាត់ហើយប្រវត្តិរបស់គាត់ដែលលោកគ្រូចាំនោះគឺគាត់លក់ឆ្កែដូចគាត់និពន្ធរឿងហើយលក់ឆ្កែបាន50រៀលដល់ពេលរឿងគាត់ល្បីបាទគាត់ទៅទិញឆ្កែមកវិញគេលក់ឲ្យវិញដូចជាឡើង100ទិញពីគេវិញគេយក150ចឹងថ្លៃបាទនៅលើខ្លាញ់ឆ្កែបាទអឺគ្នាយើងអីតនេអីហ្នឹងហើយយើងអាចអានឬក៏មើលប្រវត្តិអ្នកដែលនេះទៅយើងអាចជួយជំរុញយើងដែរអញ្ចឹងណាហើយគូជួយចិត្តមើលជួយចិត្តតាមដានបាទអញ្ចឹងយើងត្រឡប់មកធាតុមាសវិញគឺបាទគឺមានស៊ូទ្រាំត្រង់អំណត់បាទប៉ុន្តែអវិជ្ជមានរបស់គាត់ហ្នឹងគឺមោទនភាពពេករឿងរុះហើយនឹងផ្ទះសារហ្នឹងបើសិនជាយើងមានកូនធាតុមាសបើយើងមានកូនធាតុមាសណាបាទឲ្យគាត់ធ្វើការខាង sale marketing បាទគាត់ប្រកែកាប់ភ្ញៀវទៅធាតុមាសអត់ទេគាត់ប្រកែ close គេហៅប្រកែ close បាទប្រកែដូចអាណុលហ្នឹងគឺប្រកែហើយប្រកែខ្លាំងតស៊ូបាទហើយឥឡូវយើងដល់ធាតុមាសដកម្ដងបាទធាតុមាសដកអឺនៅក្នុងធាតុទាំង10បាទមានបូមានដកណាធាតុមាសដកហើយនឹងធាតុឈើដកស្អាតបាទបើយើងចង់បានកូនស្អាតអីបាទរើសវេលាវះយកធាតុមាសដកហើយនឹងធាតុឈើដកហ្នឹងស្អាតបាទតែបើយើងចង់ឲ្យបានកូនអឺជាអ្នករស់ស៊ីអ្នកអីហ្នឹងអាហ្នឹងតើមើលច្រើនទៀតណាបាទនេះក៏ផ្នែកមួយបាទអញ្ចឹងធាតុមាសដកគឺចិត្តទុនសំសួនមកស្អាតបើស្អាតthì សំវឹកថាយើងប្រើពាក្យសំសួនហ្នឹងបើថាពេលខ្លះមនុស្សហ្នឹងមិនស្អាតទេមិនថាយើងមើលទៅវាសមណាបាទយើងនិយាយថាបើមុខវិញបើខ្មែរពាក្យអង់គ្លេស cute បើវាសមរៀងសមទៅជួនកាលគាត់ទូចទេប៉ុន្តែគាត់មើលទៅវាសមបាទឆ្លាតវៃបាទធាតុមាសដកហ្នឹងឆ្លាតវៃធាតុឈើគិតលឿនប៉ុន្តែធាតុមាសដកនេះឆ្លាតវៃស្តៀងធាតុទឹកទេបាទហើយធាតុមាសដកហ្នឹងតំណែងវាដោយសារតែធាតុមាសហ្នឹងធាតុមាសដកហ្នឹងវាមានភាពទាក់ទាញដែរព្រោះធាតុមាសដកវាប្រៀបដូចជាជៀនខ្សែកកវិលអីចឹងណាវាមើលទៅវាស្អាតអញ្ចឹងទៅវាមានភាពទាក់ទាញអញ្ចឹងបកកែខាងតំណែងដែរបាទអឺប៉ុន្តែចំណុចមិនល្អសម្រាប់ធាតុមាសគឺមើលតែសម្បកក្រៅបាទមើលមនុស្សគឺមើលតែសម្បកក្រៅបាទហើយជាមនុស្សដែលចូលចិត្តទាមទារចំណាប់អារម្មណ៍បាទធ្វើខ្លួនធ្វើអីណាបាទហើយអាត្មានិយមខ្ពស់ជាងគេធាតុមាសដកណាបាទហើយ Gordon Ramsay នេះយើងអាចស្គាល់គាត់ហើយគាត់ដូចជា chef នៅណាធ្លាប់មើល Master Chef របស់អង់គ្លេសឃើញគាត់តាហ្នឹងបាទតាហ្នឹងក៏យើងទៅស្តៀងជាមួយនឹងអ្វីដែលខ្ញុំយកមកដាក់អញ្ចឹងណាស្តៀងព្រោះយើងអានប្រវត្តិគាត់ណាបាទស្តៀងឃើញគាត់អញ្ចឹងឯងតែគាត់ចិត្តទុនបាទហើយបើយើងមើលរូបរាងគាត់គឺសមសួនសមសួនស្អាតបាទចំមុះនៃតិចអីហ្នឹងវាប្រសិទ្ធគ្នាហើយឆ្លាតបាទប៉ុន្តែដូចនិយាយគាត់អាត្មានិយមបន្តិចបាទបើមើលប្រវត្តិគាត់អូខេអញ្ចឹងយើងដេញមកទៀតគ្រូដាក់អ្នកល្បីទៅគ្នាយើងស្រួលស្គាល់ណាបាទទឹកបោកបាទហត់ទៅនឹង share នេះគេដាក់តិចដាច់ស្នាយមាន assistant មួយជួយខ្លះបាទអញ្ចឹងនេះទឹកបោកណាបាទណាគេមានទឹកបោកគឺជាមនុស្សដែលផ្ដោតលើតែសកម្មភាពឯងបាទគាត់អត់សូវចិត្តទ្រឹស្ដីឬអីសំខាន់បើគាត់ជាមេគេផងគាត់មើលតែសកម្មភាពយ៉ាងណាមិនហ៎សំខាន់ឲ្យតែបានផលបាទហើយទឹកបោកស្មោះត្រង់ស្វិតស្វាញបាទដូចទឹកសមុទ្រអញ្ចឹងណាបាទធ្វើការជាក្រុមជាអីត្រឹមត្រូវហើយអឺបើគាត់ធ្វើមេគេផងគាត់អត់ងាយទៅចោលអត់ងាយរត់ចោលអត់ងាយរត់ចោលក្រុមឯងមានបញ្ហាអីក៏នៅជាមួយពួកវាដូចជាទឹកសមុទ្រអញ្ចឹងប៉ុន្តែគាត់ចូលចិត្តបង្ខំបាទដូចទឹករលកបង្ខំបាទហើយពេលខ្លះគិតច្រើនទឹកដល់ពេលវាច្រើនពេកពេលខ្លះគឺអត់មានគោលដៅទេបាទអញ្ចឹងអ្នកដែលមានធាតុទឹកច្រើនពេលច្រើនគឺអត់មានគោលដៅពិបាកក្នុងការរកគោលដៅទឹកបូកហើយមានទឹកច្រើនទៀតអីចឹងណា
và chẳng nơi không bữa giờ dương tệ thấy tận bố của dương như là tỏ hàng ngày cực trơn chủ nhật com mà miền cổ đau vượt xoan bằng đá smart trắng và hai nhân vật đào được sự cảm thiệp đối Bill Gates và nhưng mà Bill Gates đã lấy có đôi chuyện tận lệ càng nghi ảo cô này có đói có khó lên đào từ sự cảm thiệp về mà đấy và Bill Gates nó lấy lúc đó sơ tam nan một con đây một bị không mê nhảy lúc đôi chuyện bàn an một con đài một chuyện con riêng và cái đó mà ở quát đồ là còn hay còn nó công tơ nó là nó mình tờ mùi gì thông hay quát cái đồ bàn để chưa công tơ nó có lấy viên vào người tê còn lẹ ra là quạt khoa là bị công tơ nó bàn những bộ quạt bọc qua đây và hồi đó quạt ai khai được chi mà thầy là xuất xoàng nhỉ cái xuất xoàng người ta nó lên khoa thì một cái chiếc phim tí cái khoa là bây giờ còn chọn bàn nữa và những cái biểu ghét này và cho những aiចូលទៅអានប្រវត្តិគាត់បន្ថែមបាទហើយលោកគ្រូដាក់នេះថាអ្នកបង្កើត inventor ឬ creator creative បាទទឹកដកបាទទឹកដកទឹកដកនេះគឺបកកែសម្របសម្រួលបកកែបត់បែនបាទមានវិចារណញ្ញាណនេះmàងាយនឹងយល់អំពីមនុស្សបាទទឹកដកអ្នកដែលទឹកដកងាយនឹងយល់អំពីមនុស្សហើយអ្នកទឹកដកនេះជាធម្មជាតិអាហ្នឹងគេហៅថាអ្នកទឹកដកនេះទោះបីជាទឹកខ្សោយក៏ដោយទឹកខ្លាំងក៏ដោយបើសិនជាតិថីគាត់ខ្សោយខ្លាំងអត់ខ្វល់តែសំខាន់ឲ្យតែគាត់ជាតិថីទឹកដកគឺគាត់ជាអ្នកគិតហ្មងគេ philosopher philosophy ឬក៏ thinker គឺអាហ្នឹងគេហៅថា natural born អ្នកទឹកដកគឺវាអូតូមកបាទអញ្ចឹងបើសិនជាអឺអ្នកណាមានធាតុទឹកដកហើយជួបបញ្ហាអីច្រើនគឺឧស្សាហ៍ឲ្យសមាធិបើទឹកដកយទៅមានបញ្ហាអីគេឲ្យគាត់សមាធិអីបើមិនចឹងទេគាត់គិតច្រើនបាទស៊ីអារម្មណ៍បាទស៊ីអារម្មណ៍បាទអារម្មណ៍ឡើងចុះបាទស៊ីអារម្មណ៍ទឹកដកបាទហ្នឹងហើយអភិវឌ្ឍជនលោកគ្រូមានទឹកដកហើយមានវោកមានអីនៅក្នុងរិស័យអូអត់បានទេស៊ីអារម្មណ៍ខ្លាំងណាស់បាទងាយបដូរចិត្តបាទងាយបដូរចិត្តបាទថាងាយបដូរចិត្តហ្នឹងថាម្ដងចេះម្ដងចុះបាទឆាប់ធុញណែអ្នកដែលមានធាតុទឹកច្រើនអានេះមិនសំដៅលើតិថិឲ្យតែមានធាតុទឹកច្រើនដែលឆាប់ធុញហើយព្រោះធាតុទឹកតែនឹងច្រើនវាហូរហៀបាទឆាប់ធុញបើគ្រូតែងជួបឲ្យតែអ្នកណាមើល Facebook ដាក់គុណនឹង2ឬក៏5ឬក៏ចង់និយាយថាមើលចង់ដឹងថាចង់បញ្ចប់បើមើលបើទៅអត់វិញចង់ដឹងតែលទ្ធផលទេអានឹងធាតុទឹកច្រើនហើយបាទហើយលោកគ្រូធាតុទឹកដកដែរទេដឹងហើយលោកគ្រូដាក់ចុះនេះដាក់នេះដោយសារតែគាត់ធាតុទឹកច្រើនអញ្ចឹងគាត់អាចមិនក៏បានដែរបើថាក្នុងខ្លួនគាត់នឹងគាត់អាចអឺបើយើងមានសង្សារជាអ្នកដែលធាតុទឹកដកអាចជាអ្នកកំ pl ែងអាចជាអ្នករៀនបាទពេលខ្លះគាត់រៀនយ៉ាងណាពេលខ្លះគាត់កំ pl ែងតែពេលខ្លះបើថាគាត់ដូរបាទធាតុទឹកដូរទៅតាមទម្រង់កែវទម្រង់អីចឹងណាបើយើងនិយាយឲ្យងាយស្រួលយល់ថាវាចាក់ទៅកែវវាទម្រង់ទឹកហ្នឹងកែវហើយដាក់នៅក្នុងដបទម្រង់ទឹកហ្នឹងដបបាទអញ្ចឹងបើថាអ្នកណាអឺបានប្តីឬក៏បានសង្សារធាតុទឹកដកអូអាហ្នឹងល្អក្នុងតែម្នាក់ហ្នឹងមានច្រើនតួនៅក្នុងហ្នឹងបាទអាហ្នឹងសម្រាប់អ្នកធាតុទឹកដកណាបាទអញ្ចឹងយើងដូចជាបាទដូចជាអស់ហើយធាតុទាំង10បាទនេះគឺម្ដងទៀតតកតងជាមួយនឹងអត្តចរិតទូទៅរបស់ធាតុនីមួយៗដែលជាតិថិរបស់យើងបាទហើយដើម្បីឲ្យយើងដឹងថាយើងនេះឧទាហរណ៍ថាយើងនេះចូលចិត្តបង្ខំអញ្ចឹងអានេះយើងត្រូវវិភាគដេញទៅទៀតបើយើងមានបង្ខំមួយទៅហើយតែនៅពេលយើងថាយើងចូលចិត្តបង្ខំឬក៏យើងគិតច្រើនគិតច្រើនអាហ្នឹងគឺយើងត្រូវមើលដេញទៅថាមានចំណុចដូចជាឆ្នាំដូចជាខែដូចជាតួម៉ោងមួយទៀតទៅបានដឹងថាអូគាត់នេះជាទឹកបោកហើយគាត់រត់ទៅគិតច្រើនគ្មានគោលដៅបាទបដោតលើអាហ្នឹងយើងវិភាគតទៅប៉ុន្តែពីទូទៅគឺយើងមានទាំងអស់ហ្នឹងហើយតិចហើយនឹងច្រើនណាបាទហើយបើសិនជាអាចទៅនេះយើងអាចអានប្រវត្តិពួកគាត់ទៅដោយប្រវត្តិ KFC បាទជាមួយលោកគ្រូយកហ្នឹងហើយអ្នកនៅក្នុងក្រុមពីមុនលោកគ្រូតែងយកអ្នកល្បីវិភាគអ្នកល្បីតម្លាក់តាមតែកាលណាឥឡូវលោកវល់អត់ដែលបានតម្លាក់វីដេអូទៅបាទលោក Johnny Depp អីជាមួយតែនេះលោកគ្រូវិភាគបាទឥឡូវលោកគ្រូមក